Yo, what's up on the lake? See what we on your mic. ពីបីម៉ាត់ផ្សាជូនដល់ពួកឯងស្ដាប់ពួកឯងស្ដាប់ហើយគិតមើលទៅពួកឯងនឹងបីដូចសាន់ទៅពួកឯងនឹងខ្ញុំមិនមែនសាន់រស់ពួកឯងនឹងថាវាគ្មានលុយឃ្លៀនពួកឯងនឹងថាវាស្លៀនលុយឃ្លៀនពួកតែងៀតចាស់ឈៀបបងម៉ាច់ចិត្តអញទីក្បាលមកបនុងធ្វើភ្លើភ្លើខុសហើយមកជួបបងទីប្រពន្ធមានលម៉ែតហត់គ្រូចាំខ្នងឯងគាត់អញទាន់លាក់នឹងម្ដងពីមុននេះសំដីតែមកពួកនេះសំជាប្រែដៃតែមកពួកនេះសំជាប្រែជើង បើដឹងខ្លួនខំមកជួងនឹងមកមីលីម៉ែត្របីស្មាកេតពី4មីលីម៉ែត្រហត់ខ្លួនខាងក្នុងមីលីម៉ែត្រហើយហើយទៅយ៉ាត់មកប៉ាមកជួយមិនតន់មីលីម៉ែត្រលឿនរះមេចាំបងអ្នកណាក៏គេជួយមិនតន់អីដើរទៅមុខឬខ្លោយក្រោយគិតឲ្យហើយពីនៅធ្វើសើកុំមកភ្លឺបាញ់ឲ្យចោលស៊ីតពី4មីលីម៉ែត្រលេងអាគ្មេញញយឲ្យដេកពីក អញញ៉ាំមែនឬអ្នកលេងធ្លាក់លឺឯងនេះហ្វឹកអីលេងមួយមួយលើដៃកលេងចិត្តកុំប្រោះវីអាដេហ្គេមឈាមពេញដៃនិយាយពិតមិនលេងមកចិត្តបងឲ្យបងងវិញភ្នែករៀងខ្មៅនេះបងដែលលេងពី4មីលីម៉ែត្របាញ់ក្បាលអាគ្មេញឯងនៅស្ទើរប្រយ័ត្នឲ្យឯងគេងក្រពេញបងសូជាកែខាន់ឆ្វេងដៃស្តាំអញវាយលឿនជាងផ្សែងក្រសិនអស់ហោបាញ់ចំមិនបែកFuck you bitch look in my eyes.